ថ្ងៃនេះតែងខ្លួនដូចទេវតា មែនកត់សក់ការចូលស៊ីធាន ថ្ងៃនេះតែងខ្លួនរបៀបទេវតា មែនកាត់សក់ការចូលស៊ីធាន រាល់អាទិត្យស្លៀកខោ ថ្ងៃនេះស្លៀកក្បិនឲ្យប្លែកម្ដងសិន ញាតទាំងប្រុសស្រីបចឹងនគរពញាតសន្តាន ហើយក្រែងមៀតខកកៃខាន ជាពាកពេចនៅសំដី តែងាកក្រោយក៏សូមអញ្ជើញស្រី ថ្លៃយាយយើងត្រូវសងវិចាអាទិត្យតិនេះបានជួបគ្នា ពុំងារជារូបរាងល្អអស្ចារ្យ បាទ ស្លៀកក្បិនមមជាងសពុត មមជាង ចា ដកតែឆ្នុកចេញហ្នឹងតលាយល្វឹង ណែគេនិយាយគាត់ថាស្លៀកក្បិនវាស្រួលជាង ស្រួលជាងហ៎ ចា អញ្ចឹងស្លៀករាល់ថ្ងៃយើ អីគោរត់តែដកអីដកស្រួលម៉េះលោកបងម៉ាញជាងទៅ អាយ៉ាឯងស្លៀកតែឲ្យវាចាស់ ឥឡូវវាបើក្មេងហ៎ នេះរូបរាងនឹងស្អាតណាស់ណា អើយលោកឯងលោកនឹងស្អាតអីទេ ចាស់ហើយ ហ៎ ចាស់ ចាស់ អឺណាឯងថានឹងមិនល្អអីទេណា ឯងថាខ្លួននេះនឹងអីចាស់ បងសូមជម្រាបប្រសាខ្ញុំឯណែក៏មិនតមអី ក្មេងក៏ដោយអីចាស់ក៏ដោយ ឲ្យទៅជួបចង់តែឆៃ អេឆៃមើលបាយមើលហាំប៊ឺហ្គឺហើយ ចង់សួរញ៉ែ ហើយ ឥឡូវក្មេងក្មេងហ្នឹងវាចូលចិត្តនិយាយស៊ីអារម្មណ៍ ហ្នឹងហើយ ស៊ីអារម្មណ៍ អូ ចុះបើលោកសង្ឃឆានអារម្មណ៍ហ៎ ណែអត់ដឹងនរកប្រែតទេ លឺស្អីមួយម៉ាត់មិនបានយកមកនិយាយ លោកព្រមម៉ាញ់ស្អប់ កុំលេងសើចគេនាងកំឡោះប្របង កុំចង់ប៉ាំងពលស្រី កុំលេងសើចគេនាងកំឡោះប្របង កុំចង់ប៉ះពាល់ស្រី ថ្ងៃហ្នឹងស្លៀកពាំងឲ្យល្អប្របី មិនក៏ប្រថ្លៃធ្វើអាលែងអាឡក់ ស្លៀកក្បិនមករំ DJ ដូចឈួតចឹង ពីងសំដីអីប្រងបង សំដីមួយម៉ាត់សុទ្ធតែកុហក ធ្វើរឹកអាលែងអាឡក់បី ហើយបងដូចជាកូននៃក្មេង ចាស់ហើយមិនព្រមចាស់មកចង់លូកលនិយាយលេង អើអ្នកឯងក៏មិនក្មេង អ្នកឯងអួតតែខ្លួននៃចាស់ តែឥឡូវបានជួបខ្ញុំ ប្រដាប់ប្រដើខ្ញុំប្រើរហ័ស ប្រដាប់ស្អីចេះ កុំថាប៉ុណ្ណឹងអីចាស់ ខ្ញុំធ្លាប់ជួបចាស់ជាងនឹងទៀត កុំបកតែប៉ុណ្ណឹងឯងមិនដឹងអីកោត តែប្របងមិនចេះខ្មាស់ញាត ឲ្យចាស់ជាងអីអ្នកទៅទៀតទីនៅក្នុងឆ្លៀតទទួលទានបាន ណែឆ្លើយឆ្លើយ តើទទួលទាននោះគឺអ្វី សូមបងរៀបរាប់កុំឲ្យវាយស្មាន ខ្ញុំទទួលលៃទានបានក្បែរបេនឡាន ចាស់ជាងទៅទៀត ពលពាក្យមិនបានការ កុំយកពាក្យនឹងឯងមកឆ្លាស់ឆ្លៀត ខ្ញុំជម្រាបសិននៃដានញាត ចាស់ជាងទៅទៀតទទួលទានបាន ណែសុំសួយបងប្រកបតាទទួលទាននោះ សូមឲ្យបកប្រាន តើទទួលទាននៃក្បែរបេនឡាន តើប្រុសចង់ទទួលលីទានអ្វី ហើយចឹងបានខ្ញុំមិនសុំមកជម្រាប មែនទទួលលីវៀនចំណៃ សូមជម្រាប ទទួលទានស្អី ស្រីណាឯងដឹងទេ ចាស់បុរាណថៃមិនសូវមានសូនីជីវៈ អឺសូនីជីវៈ អើចសូនីជីវៈ អើមានតដាក់សិតតក្លែមអញញៃចាន បងសូមជម្រាបសន្តាន តើចាស់នឹងគឺចាស់អ្វី អើចាស់អី ចាស់ពីដើមចូលចិត្តតើឲ្យថ្នោតជូពពុះកៃយូ វាចាស់ពីគុលពីដើមពីចុងមកធ្លាក់ដល់ដី អូខ្ញុំស្អប់អញញុកច្បើងពីលើសុយមុយ អាចាស់ថ្នោតជូហ្នឹង អញ្ចឹងហ៎ ណាចាស់កាន់កែវមេខ្លាំង អាហ្នឹងឆ្ងាញ់ អូ ទទួលទានណោតជូទេ អូណោតជូឯង អូយបងឯងបែបចូលចិត្តថ្នោតជូរខ្លែមកតេះឡងហើយ ខ្ញុំទៅណាមកណាលក់តាមអំពងណោតជូរ។ អូ បងឯងធ្លាប់លក់ណោតជូរហ៎? បាទ អាមានតែមួយអំពងឯង ញុកសកីថ្នោតពីលើ ហើយដាក់តយជាប់មាត់អំពងពីរហ្នឹង ញុកសកីថ្នោតពីលើ មានតយពីរ តយពីរ អាមួយ100អាធំមក200 បើតានេះ អំពងវែង អំពងវែង អញ្ចឹង តែជួនកាលគេអត់វល់តយ គេវល់អី លេងគេចោះអាបាតក្រោមហត់មក អីចោះហត់អីក៏មើលដងមើលថ្នោត ម៉េចទេ ខ្លាចវាដោយពពុះ អូ ខ្លាចដោយពពុះ នៅខាងលើ អូ ពពុះនៅខាងលើហ៎? បាទ ហ្នឹងហើយ អូយល្អណាស់ ល្អណាស់ បងឯងប្រកែច្រៀងហ่ะ អូ ខ្ញុំពីក្មេង តាពេកុវិញណាអាយ៉ៃ អូ ខ្ញុំពីក្មេងខ្ញុំដើរតាមតាពេកុ មើលទៅធ្វើដំណើរតាពេកុទេ មើលតាពេកុស្មាននៅនៅគាត់ចេះ ទៅចឹងរហូតណាលោក ហើយបើបត់ជើង ហើយច្រៀងធ្វើជើងចឹងផង ច្រៀងធ្វើជើងហ្នឹងហើយ ច្រៀងធ្វើជើងចឹងផង បើអត់ធ្វើជើងចឹងរឿងអា បើបត់ជើងធំអត់មានអង្គុយដែរ អញ្ចឹងនៅចឹង អាមិនក៏អត់អង្គុយ ចង់អង្គុយអត់កើត អង្គុយបាក់ជើង ជើងគាត់ចឹងហើយ អុយតាពេកុបើថាច្រៀងតាមគាត់ តសុំសុំទោសបងប្អូនទាំងអស់14លានអ្នកជាងហ្នឹង អញ្ចឹងហ៎ មិនមែនខ្ញុំច្រៀងខ្លួនខ្ញុំទេណា តាពេកុច្រៀងហ្មង អូ បងឯងធ្លាប់ស្ដាប់គាត់ច្រៀងពីទូច ចុះគាត់ទៀបអញ្ចឹង គេដាក់មីក្រូតលប្រទាញមកអញ្ចឹងណា អូ ទាញ អូ ឈរអញ្ចឹងរហូតណាលោក សមមកលោកព្រមមក លេរហាំងគាត់តែនេះចេញមក អាហ្នឹង អើយ អរហង្គតាំងសេរស័យ ខ្ញុំអោនដកខ្ញីមន់ចិត្តក្តាត់ ហេ អាគាត់ច្រៀងយ៉ាងម៉ែនណា ច្រៀងចឹងម៉ែនអី អូ មួយខ្ញុំសួរគាត់ ខ្ញុំទៅដងផលិតឆ្លើងចូលក្តាត់ជាង120 និយាយស្អីនិយាយឲ្យទៅអីក៏ចំ មិនចំម៉េះ អត់ទេ គាត់ច្រៀងចឹងមែន ឥឡូវបើមិនជឿសួរតាចាស់ចាស់នោះ តាខាន់អីគាត់នៅរស់ទេ តាខាន់ស្គរដី ឲ្យតែប្រកាស ឲ្យតែប្រកាស កុំបំភ្លៃ អូ ខ្ញុំមិនចេះតែនេះចឹងទេ អូយ គាត់ទៅណាក៏គាត់ចុះគាត់ពិការអញ្ចឹង គេអត់គេអត់ប្រកាន់គាត់ទេ អូ អញ្ចឹងហ៎ គាត់ពិការហើយគាត់ចេះច្រៀងអាយ៉ា ហើយគាត់មានប្រពន្ធណាបង? មាន អូ ចុះបើជើងគាត់អញ្ចឹង គាត់មានប្រពន្ធណា? មានប្រពន្ធ អូ ខឹងណាស់ ខឹងមិន បើថាឆ្លោះប្រពន្ធវិញមើលទៅឃើញខ្លាំងណា ខ្លាំងហ្មង តែប្រពន្ធច្រានដួល បើយើងស្ដាប់ពីក្រៅផ្ទះទៅ ខ្លាំងហ្មង គាត់ទៅវាយប្រពន្ធ តាមពិតប្រពន្ធវាយ អូ អាណិតគាត់ណា អាហ្នឹងចូលដល់រឿងអដែង រឿងអី មកគូហ្នឹងគេការហើយគេបែកគ្នា អូ បែកគ្នា ដល់នេះទៅអាមិត្តភក្តិគេសួរ មិនតាឮថាប្រពន្ធឯងហ្នឹងមិនដូចថាកាចណាស់នោះ មិនចាអាណាចេះដើរផ្សាយងាប់ហើយ ពុនអញប្រាប់ទៅ បើអញនៅផ្ទះវិញសឹកក្រាបក្បាលដល់ឥដ្ឋ អូ ខ្លាចប្តីណា ដល់ទៅពេលនេះហើយ មានពួកម៉ាកនេះគេទៅគោះទ្វារ មិននៅផ្ទះអត់ អានោះវាឆ្លើយចូលមកទ្វារអត់បាត់ទេ ទៅដល់ឃើញប្រពន្ធវាក្រាបក្បាលដល់ឥដ្ឋមែន មែន ហ្នឹងហើយ ក្រាបអញ្ចឹង តាមពិតវាខ្លាចប្រពន្ធវានៅក្រោមគ្រែ អញ្ចឹងប្រពន្ធកាន់បោសឲ្យចេញមកអាងវាយយោ ម្ល៉េះឃើញប្រពន្ធក្រាបក្បាលដល់ឥដ្ឋ ចេះតែបកកែ តែតាមពិតអាហ្នឹងអំពើហិង្សា ហ្នឹងយើងអីពូមួយនៅក្បែរផ្ទះខ្ញុំហ៎ អាណិតគាត់ហ៎បងអើយ ឲ្យតែយើងចង់ដើរពីខេត្តមួយទៅខេត្ត គាត់សុំតែដៃសា សុំតែដៃសាជីឡានទៅជាមួយយើង ហើយពួកម៉ាថាអញកោតតែញ៉ាមកជីវិតហ្នឹងហើយ អត់មានឡាននេះអី អត់មានឡាននេះអី គេថាអត់ទេ អូ អត់មានឡានមែនអី? អត់ទេ ឥឡូវបើអត់មែនឯងសួរតែមានឡានអត់ ថាអត់ទេ ស្រាប់ពួកម៉ាក់វ៉ាទៅមានអីបុកគេម៉ាំងវាវ៉ាទៅបុកឡានគេណោះ អាពួកម៉ាក់សួរថាមានឡានអត់ អាងគេវ៉ា អូ អាហ្នឹងឡានចកូនស្ដាំ ឡានចកូនស្ដាំ ហ្នឹងហើយ អូ អាណិតគ្នា បើសិនជាមានឡានទេមិនដឹងជាសុបាយយ៉ាងណាឯណា កណិតគ្នា ឥឡូវគេលក់ស្រែលក់អីគេបានឡានជិះហើយ អញ្ចឹង ហ្នឹងហើយ ទិញមេគោទិញអីណោះ អូ គេចិញ្ចឹម អូយ គេទៅរកស៊ីចិញ្ចឹមសត្វចិញ្ចឹមអីមានប្រយោជន៍ណាបង ហ្នឹងហើយ ចា បងឯងទិញកដោចិញ្ចឹមមើល កដោនឹងស៊ីអីណា កដោស៊ី កដោស៊ីស្រូវ ស៊ីស្រូវ អឺមិនកើតទេកដោ រឿងស៊ីស្រូវហ្នឹងខ្ញុំចង់និយាយឯង កដោហើយកដៀឆ្លោះគ្នា ហ៎ មិនបាកដោកដៀឆ្លោះគ្នា អូ ឆ្លោះគ្នាពិបាកណាស់ ហ៎ មិនបាឆ្លោះគ្នា អាកដៀនោះវាយកស្រូវយកទៅចូលវាធ្វើពូនដបោកអីដាក់ហ្នឹង អាវាពូនដបោកឲ្យកដោហ្នឹងវាទៅចូលទៅកាយអារុន ហ្នឹងទៅនៅកន្លែងកឌាហ្នឹងឲ្យយកស្រូវយកទៅដាក់ស៊ីនៅហ្នឹង អូ កឌាខឹងប្តឹងតុលាការ ស្អីគេ ដឹងតុលាការកាត់មិនទេខ្ញុំហ៊ានកាត់ទេហ្នឹង ស្អីគេ អត់ហ៊ានជួយ មានតឡាការកឌាហ្នឹង មាន ហើយបើហើយមិនទៅ ទៅគឺបដោយកឌាដល់នេះទៅវាមិនដឹងជួយអាណា អូហើយចុះបើចិត្តបងឯងវិញជួយពីណាគេ អត់ជួយទេទៅជួយអាស្រូវនោះវិញ អាមិនបានទៅជួយស្រូវ ឲ្យបានស៊ីទាំងអស់គ្នា អឺមិនបានទៅជួយស្រូវ ណាអាស្រូវនោះតាំងកដាបតាំងកដាបមកយើងជួយហ្នឹងវិញនឹងបានបានកដោផងកឌាផង សោចអីអាមួយវាយស្គរនោះមកមកវាសោចអូន សោចអូនហ្នឹងអាហ្នឹងកាត់ក្តីឲ្យកដោណា អូអញ្ចឹងបានអាមុខស្តៀងកដោ អាដៃតាខេនេះវាទៅជួយខាងអីកឌានៅវិញ អូនិយាយមានន័យស្អីឆ្លងបងប្អូនចេះសើចនេះ អើក៏ចង់ដឹងម៉េចបើគាត់ណាសัตว์ឆ្លោះគ្នាក៏មករឿងឆ្ងល់ដល់ ហើយហ្នឹងសัตว์ឆ្លោះគ្នាហ្នឹងសัตว์ណាមានចេះឆ្លោះគ្នាច្រើនតែបងឯងក៏មុនធ្លាប់និយាយរឿងសัตว์សัตว์ចេះលេងល្បែងសัตว์អីខ្ញុំឆ្ងល់ដែរវាមិនដែលមាន ហាមានខ្ញុំធ្លាប់និយាយហើយលីងគីឡូគេថាមកកាក់ក៏លេងពីរកាក់ក៏លេងហ្នឹងរបៀបអ្នកក្រ អូអ្នកក្រ មកកាក់ក៏លេងពីរកាក់ក៏លេងហើយដល់ពេលទីតុយ ទីតុយថាម៉េច ទីតុយមេគេ អូទីតុយមេគេ ស៊ីម៉ាទូនៅម៉ាទូ អូ ស៊ីម៉ាទូនៅម៉ាទូ អា ហើយយ៉ាបែបធ្លាប់លេងជាមួយសត្វតែបានសោច ហើយដល់ហើយស៊ីម៉ាទូសម៉ាទូហ្នឹងមេគេធ្វើមេ ហ្នឹងហើយដល់តាដេវិចអស់មកកវិចនៅមកកវិច អូ គេដាក់ទាំងកវិចហ្មងអស់មកកវិចនៅមកកវិច ហ្នឹង មានអីប៉ះចំប៉លិស អូមានប៉លិសទៀត ហ្នឹងហើយ អេចម្លែកម៉េច ប៉លិសក្អាត់ អូអេក្អាត់ធ្វើប៉លិស ហ្នឹងធ្វើប៉លិស អាម៉េចមកប៉លិសសាក់មក អូសាក់ពីរ អេអាម៉េចមកសាក់ពីរ អីមើលខ្នងវាឆ្នោតពីរ អូអូ ចៅខ្សែស្កាត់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 ចាប់ក្អែកមកចាប់ដាក់បកចាប់ដាក់បក អូ ក្អែក ក្អែក អាចាប់កសាផាផា អ អាលោកនោះចាប់ចូលប្រូចាប់ចូលប្រូ អា អត់មានរួចមួយ អត់មានរួចមួយ ហ្នឹងហើយចាប់ដល់ពេលនេះលេងទៅត្បុលក្រុមនេះណោះ ក្រុមអីគេ ក្រុមខែក្រុមខែទៅចំកូនមន់ ចំកូនមន់ កូនមន់វាចប់ជីកចប់ជីកចប់ជីកវាស្មានតែកូនមន់វាយចប់ជីកដេញមកគេចាប់ទាំងអស់ គេចាប់បានទាំងអស់ ចាប់ទាំងអស់ហ្នឹង អូយលោកអីលោកចាអរគុណច្រើនអីណ៎បងប្អូនគាត់ចូលចិត្តវាមិនដែលរឿងសัตว์លេងល្បែងស៊ីសងវាមិនដែលមាន សัตว์លេងល្បែងឥឡូវគេមិនឲ្យលេងទេ ហ្នឹងហើយ បាទកាលណាមានលេងល្បែងវាមានគេហៅថាមានកំណត់ដល់តែចាញ់ទៅវាត្រូវលួចហក់របស់រន់អីអញ្ចឹងទៅ ចាចា បាទ ហ្នឹងហើយអញ្ចឹងយើងត្រូវចេះធ្វើល្អធ្វើបុណ្យធ្វើទាន ណាអំពើល្អជាអាវក្រោះពិសេសណា អូ កាលណាបើសិនជាយើងមានអំពើល្អយើងធ្វើល្អទៅទៅណាមកណាគេមិនដែលស្អប់ខ្ពើមយើងទេ ហ្នឹងហើយ នឹងដូចយើងមានអាវក្រោះមួយការពារ អូ ហ្នឹងហើយតែបើនិយាយល្អអត់បាច់ពាក់ហ្មង ចា ពួកយើងធ្វើល្អទៅហើយគេអាណិតអាសូរហើយ ចាចា បាទអញ្ចឹងគឺថាគួរតែយោគយល់គ្នាណាយើងខ្មែរដូចគ្នា មិន ចង់ឲ្យឃើញការបង្ហូរឈាមទៀតទេ ចា អញ្ចឹងគឺថាចេះសំណេះសំណាចរចាគ្នាទៅរួបរួមគ្នាទៅគឺប្រជាជនទាំងអស់បានសុខហើយ ចា ហើយជាពិសេសយើងឆ្នាំថ្មីនេះ ហ្នឹងហើយ ត្រូវមានគំនិតថ្មីសាមគ្គីថ្មីស្នេហាជាតិថ្មីអ្វីអ្វីចេះប្រើពាក្យសម្ដីថ្មីហ្នឹងដើម្បីដោះស្រាយបញ្ហាដើម្បីឲ្យសុខសន្តិភាពនៅអាស៊ីអាគ្នេយ៍នេះផង ចាចា បាទអញ្ចឹងយើងប៉ុណ្ណឹងបានហើយណា ចា បាទអញ្ចឹងសូមលាញាតិសន្តានទាំងអស់ហើយក៏សូមជូនពរជ័យសូមឆ្នាំថ្មីនេះគឺថាអ្វីអ្វីថ្មីទាំងអស់តែកុំយកប្រពន្ធថ្មី ហ្នឹងហើយ ពួកអត់បានទេអាហ្នឹងណោះ ចា បាទ ហ្នឹងហើយ ព្រោះគឺថាខាងស្ត្រីក៏គេអត់ចង់បានប្តីថ្មីទៀតដែរ ចា គេហៅថាខ្មែរយើងនឹងមានប្រពៃណីស្រឡាញ់គ្នារហូតដល់ចាស់ព្រឹត្តចាស់ព្រេង ហ្នឹងហើយ